សួស្តីបងប្អូនអោកនេាជាពិសេសសិស្សានុសិស្សដែលតែតាមដានសិក្សាឬសូតតាមប្រព័ន្ធ YouTube ថ្ងៃនេះដែរលោកគ្រូសោមបញ្ចុះចូលខ្លួនមកធ្វើជាវីដេអូបង្រៀនពីរបៀបក្នុងការអាននិងសរសេរព្យញ្ជនៈខ្មែរឲ្យបងប្អូនចេះទៀតហើយថ្ងៃនេះដែរយើងមុននឹងចូលមេរៀនថ្មីលោកគ្រូសោមទៅរំលឹកមេរៀនចាស់សិនថ្ងៃមុនយើងបានរៀនអក្សរ5តួហើយមានអក្សរដដល់ពអអក្សរធធពអ អសដោដោពូអូអសថោថោពូអូអសណណពូអ។បាទថ្ងៃនេះដែរយើងរៀន5តួអក្សរទៀតដែលមានអសដដនឹងគឺអសតហើយអសតនឹងវាជាក្រុមពូអជាងថាអសតតពូអហើយអសតមានរូបដល់ទៅ6កំនុះបងអូនចាំមើគួយមួយអូសពីក្រោមឡើងទៅលើបន្ទាត់ខ្សែកោងផ្កាត់អូសពីលើចុះមកក្រោម បាទបានជើងអបានជើងវាមួយព្រោះហើយយើងដាក់អខ្ជុច1លេខ5ហ្នឹង6បាទអូខេឥឡូវយើងចាប់ដើមសាកមើលយើងចាប់ដើមទិសឯមើល1 2 3ខ្សែកោងផ្កាប់ពីលើចុះមកក្រោមបាទ4ហើយដាក់សក់យើងរាប់5 6 បាទនេះគឺអសតតពួកអបាទបន្តមកទៀតគឺអសថថពួកអសថនេះវាមាន6គំនូសបាទគំនូសទី1គឺគឺយើងអូសពីលើចុះមកក្រោមទាញខ្សែកង់ផ្ងាពីឆ្វេងទៅស្តាំពីក្រោមឡើងទៅរួចហើយគួចចូលក្នុងបាទហើយត្រង់នេះយើងចាប់បណ្ដាំពីត្រង់នេះវិញលេខ5 យើងទាញពីឆ្វេងទៅស្ដាំអូសបញ្ជុចមករីហាយខ្សែកងផ្ងាអញ្ចឹងមកអញ្ចឹងយើងបានអាសុធឥឡូវយើងចាប់ផ្ដើមទៅសេខ្លួនឯងម្ដងអូសពីលើចុះមកក្រោមខ្សែកងផ្ងាអូសពីក្រោមឡើងទៅលើខ្សែត្រង់បន្ទាត់ត្រង់គួចបាទរីហាយយើងចាប់ផ្ដើមពីត្រង់នេះវិញហើយទាញមកខាងឆ្វេងបន្តិចមកពីស្ដាំមកឆ្វេងបន្តិចមកសេបន្ទាត់ កែង1 2ហើយខ្សែកងផ្ងាបែមកទៅទឹះខាងឆ្វេងបាទអសថធធពួកអបាទបន្ទាប់មកទៀតគឺអសតតអសតតតពួកអអសតតមាន5គំនុះទេគឺគឺយើងអូសពីលើចុះមកក្រោមໄຂលមោមកឬហើយខ្សែកងផ្ងាហើយពីក្រោមឡើងទៅលើ ហើយលេខ4ហ្នឹងគឺគួចចិញ្ក្រាវបាទគួចចិញ្ក្រាវហើយទាញយើងអាចនិយាយថាខ្សែកោងខ្សែកោងផ្ងាបែមុកទៅទិសខាស្ដាំបាទអញ្ចឹងមកបាទហ្នឹងគឺអសតោតោពូកអូបាទឥឡូវយើងចាប់ផ្ដើមទៅសេះមើលយើងទៅសេះសាកមើលមើលយើងទាញពីលើចុះមកក្រោមល្មមមកហើយខ្សែកោងផ្ងាអូពីក្រោមឡើងទៅលើ គួចចិញ្ចក្រៅហើយខ្សែកោងបាយមុខទៅទីខាងស្ដាំអសតោតោពួកអូបាទបន្ទាប់មកទៀតគឺអសថោថោពួកអូបាទអសថោគឺមាន6កមុលទេយើងអូសពីលើចុះមកក្រៅ1បញ្ចុច1អូសពីក្រោមឡើងទៅលើគួចចូលខាងមកបាទហើយខាងលើនេះយើងត្រូវចាប់ដើមពីខាងនេះវិញទាញទៅពីស្ដាំទៅឆ្វេងបន្តិចមក រុយហើយយើងទៅសេយើងអាចថាបតតកែងហើយបតតកែងមួយទៀតគឺលេខ6បាទចាប់ឥឡូវយើងសាកចាប់ផ្ដើមទិសខ្លួនឯងមើលយើងអាចទាញអញ្ចឹងតែម្ដងមកហើយទាញទៅលើចំមកក្រោមបតតត្រង់បញ្ចុចអាចថាបតតអឺហើយយើងទាញពីក្រោមឡើងទៅលើគូជោខាងក្នុងបាទរុយហើយយើង អឺនេះទេបន្ទាត់កែង1យើងអានថា5ហើយក5 1បាទនេះគឺអក្សរធធពួកអូបាទបន្ទាត់មួយទៀតគឺអក្សរណូអក្សរណូវាមានចំនួន5កំនុចដំបូងយើងត្រូវអូសបន្ទាត់ clay មួយគឺបន្ទាត់ត្រង់ឈរត្រង់ពីលើចុះមកក្រោមរួចអឺយើងទៅចាប់ផ្ដើមត្រង់នេះវិញរីឯទាញខ្សែកោងផ្ងា រុយហើយអូសឡើងលើបន្តិចពីក្រោមឡើងទៅលើបន្តាត់ប្រាំងតែមិនត្រង់វិញពេកទេល្មមរុយហើយយើងអាចថាខ្សែកងខ្សែកងងាបែសទឹះខែស្ដាំហើយខ្សែកងផ្កាប់គួចបន្តិចមកគឺបានហើយបាននេះគឺអសណូហើយឡើលោកគ្រូទៅសែមើលអូពីលើចុះមកក្រោមហើយចាប់ដើមពីត្រង់នេះវិញទាញពីពីពីឆ្វេងទៅស្ដាំខ្សែកង ផ្ងាវាក្រោមឡើងទៅលើខ្សែបន្ទាត់ត្រង់ឬហើយខ្សែកងផ្ងាលេខ4ហ្នឹងគឺហើយខ្សែកងផ្កាប់វិញបាទនេះគឺអសណូណូពួកអូបាទអឺលោកគ្រូសូមស្លេហ៍វីដេអូនេះត្រឹមតែប៉ុនេះសុំរងចាំតាមដានទស្សនានៅវីដេអូក្រោយទៀត ហើយសូមបងប្អូនអោកគ្នាអានវត្តរសេរខ្លួនឯងឲ្យបាន5ដងទើបដាក់ក្នុងសុភ័ព្ភហើយអាននួនឯងឲ្យបាន5ដងផងដែរជាចុងក្រោយលោកគ្រូសូមសំណូមពរបងប្អូនទាំងអស់គ្នាចុច like ចុច comment បើសិនជាមានលេខចងល់ឬក៏បងប្អូនមិនទាន់បាន subscribe នៅ account Facebook ឬ account YouTube មួយនេះទេសូមបងប្អូនទាំងអស់គ្នាជួយចុច subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីបានទទួលវីដេអូបន្តទៀតនៅពេលដែលលោកគ្រូបង្ហោះអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះសូមជម្រាបលា